khom ở vậy lừa lột đi để cài sập bùn chật bùn cái thơ cứ đòi cầm lăng như chiếm nâng ca khát khom hay nâng ca to su hay nâng pleu cứ tại đường sầm sầm bị tụ đó thông cái tha credit is bill respect is earned na credit cứ cái từ vua sầm sầm cái hai tha từ tu score thay thường cứ dương thử từ sang với lang co sang với lang hay respect នឹងការគោរព នឹងគឺយើងត្រូវតែសន្សំសំចៃតាមគេហៅទេពកោសលស្នាដៃរបស់យើងដូច្នេះហើយការសិក្សាក៏ដូចគ្នាដែរកុំឲ្យផ្លូវកាត់ហើយកុំឲ្យតក់កុហកហើយកុំឲ្យចង់បានសញ្ញាបត្រយកមកសន្សំប្អូនច្រើនសន្សំប្អូនគេអត់ប្រើហើយកុំឲ្យចង់បានអ្វីៗលឿនពេកព្រោះក្មួយនៅក្មេងណាស់លើលោកនេះមហាសទ្ធិដែលគេជោគជ័យភាគច្រើនមធ្យមភាគគឺ55ទៅ65ហើយបើសិនជា young entrepreneur វិញក្មួយគឺអាយុមធ្យមភាគ35ទៅ45ដូច្នេះហើយគេជោគជ័យបានក្នុងអំឡុងពេលអាយុហ្នឹងគឺគេយកពេលវេលានេះសន្សំចំណេះដឹងសន្សំបទពិសោធន៍សន្សំការយល់ដឹងសន្សំការស្រឡាញ់ការរាប់អានសន្សំនៃការយកចិត្តទុកដាក់ដើម្បីទាំងអស់ហ្នឹងពោពេញដោយគេហៅថាចំណេះដឹងទលំទលាយដែលមិនអាចវាស់បានដែលក្មួយអាចយល់ដឹងតាមការអានតាមការស្ដាប់តាមការដើរតាមការចូលរួមនៅការបណ្ដុះបណ្ដាលជាស្តង់ដារដែលធ្វើឲ្យយើងពោពេញដោយមនុស្សជំនាញចំណេះដឹងមានទេពកោសល្យមានយោបល់មើលឃើញបញ្ហាជាបញ្ហាមើលឃើញធ្លុះហើយមើលឃើញធ្លាយអ្វីដែលមិនអាចងាយបោកបានដូច្នេះហើយក្មួយមានតែចំណុចមួយទេគឺការខំបាទខំដំបូងគេគឺខំរៀនឲ្យចេះយកចំណេះដើម្បីប្រើបានដូច្នេះហើយចំណុចសំខាន់របស់ក្មួយចាប់ផ្ដើមដំបូងគឺខ្ញុំចង់ឲ្យក្មួយយល់ថារដងសង្កត់ថារបស់ខ្ញុំវាហាក់បីដូចជាពេលវេលាខ្លីប៉ុន្តែឥឡូវនេះគេឲ្យខ្ញុំ40នាទីដែរអញ្ចឹងខ្ញុំនឹងព្យាយាមក្មួយត្រូវសម្រេចក្នុងចិត្តថាបើសិនជាក្មួយប្រឡងជាប់មិនមែនគួរមោទនភាពជ្រុលទេគឺជាដំបូងវគ្គទី1ក្នុងឆាកជីវិតយើងនៅក្នុងឆាកជីវិតដល់4 10 20វគ្គទៅក្រោយទៀតដូច្នេះហើយកុំមោទនភាពជ្រុលខំរកមហាវិទ្យាល័យណាល្អមួយរៀនហើយរៀនមុខវិជ្ជាណាមួយឲ្យច្បាស់អ្នកជោគជ័យលើโลกនេះក្មួយត្រូវចាំឲ្យច្បាស់សិតតែអ្នករៀនពិតអ្នករៀននៅអ្វីដែលគេចូលចិត្តបំផុតចេញពីកៅអៅបដូងរបស់គេដែលដួលនៅខួរក្បាលគេតាំងពីទូចមកដែលគេតែងតែសម័យថាខ្ញុំចង់ធ្វើអាហ្នឹងខ្ញុំចង់ធ្វើអាហ្នឹងសូម្បីអ្នកណាមកជំរុញម៉ែឪបង្ខំអ្នកណាក៏ដោយយើងនៅតែលួចមកធ្វើអាហ្នឹងអានអាហ្នឹងសាវជាអាហ្នឹងមើលអាហ្នឹងហើយគេហៅថាដុំពេជ្រមិនតន់ឆ្នៃក្មួយទៅរៀនអាហ្នឹងអញ្ចឹងអ្នកមហាជោគជ័យគេតែងតែរៀនណាគេតែងតែធ្វើទី1នៅចំណង់ចំណូលចិត្តខ្ពស់มันអាចបំបាក់បានបើមានចំណង់ចំណូលចិត្តខ្ពស់គេតែងទៅសិក្សាពីអាហ្នឹងអញ្ចឹងចុងក្រោយមានចំណេះដឹងពិតហើយពេលកំពុងតែរៀនចង់ធ្វើការស៊ីជម្រៅអំពីអាមួយហ្នឹងអញ្ចឹងក្មួយមានបទពិសោធន៍បើក្មួយមានបទពិសោធន៍ក្មួយចេញហើយធ្វើការបានតែ 4-5 ឆ្នាំក្មួយខ្លាយទៅជាអ្នកជំនាញអញ្ចឹងបើក្មួយខ្លាយទៅជាអ្នកជំនាញក្មួយចេញពេលហ្នឹងសន្សំសំចៃលុយបានស្គាល់គេស្គាល់ឯងចាស់ទុំកណិតយល់អំពីសង្គមជុំវិញក្មួយទៅរកស៊ីពេលហ្នឹងក្មួយកំរធ្លាក់ទឹកណាស់ប៉ុន្តែបច្ចុប្បន្នភាពសោកស្ដាយក្មួយភាគច្រើនសម្បូរតែខ្សែទុនហើយរត់ចោលក្នុងសង្គមបាត់មុខមាត់ដោយសារចាញ់បោកមនោគមផ្លូវចិត្តធ្វើឲ្យយើងពុះ control អត់សិក្សាទេសូម្បីតែថ្ងៃអាទិត្យក៏មកសុខាសាលាដែរប៉ុន្តែសុខាសាលានេះគឺក្រសួងគេរៀបចំដើម្បីតម្រង់ទិសក្មួយដូច្នេះហើយជាចំណុចល្អដែលក្មួយមកប៉ុន្តែក្រៅពីនឹងទៀតក្មួយវាចេះវិភាគខ្លួនឯងថាគួរមកមិនគួរមកនៅចំណុចផ្សេងពួកខ្ញុំឃើញក្មួយខាតពេលវេលាអត់បានចំណាយជាមួយឪពុកម្ដាយបងប្អូនមិត្តភ័ក្តិអត់បានទៅមើលកុនអត់បានទៅអានបន្លំលោករឿងfiction non fiction រឿងសង់តំងរឿង romantic ហើយនឹងដើរលេងកម្សាន្តទេសភាពហើយទៅជួយសហគមន៍ volunteer អានឹងគឺជាចំណេះដែលកម្ររកបានហើយពិបាករកណាស់ហើយពេលវេលាខ្លីណាស់ដែលក្មួយមិនចាប់យកពីឥឡូវទៅគឺខាត
Chẳng có mùi tí mùi cứ rớt sở có chia lấy hay riêngแต่mùi cùng riêng trơn dọc mai dương một tận nạp hiếp mà ha xanh khá bà lưu đo kê ở mạc cái sách ở dạ mọt vì phùa dương riêng bê prắc mà ha chia lấy mùi bê ngay mà ha chia lấy bê dục cư mà ha chia lấy bay ngay sau ở tích dương vô master hai dương tha chừng thư ca điện đôi chân này hai mùi là na kê mà át ca tại sao dương tê riêngแต่มวยเอาจุบะนะหายสอบเป้ขโมยแต่เรียนโยพิซามันแมนโยจำเนียงพิซาเต้พวกขโมยมันแมนเจนนักปัจจัยเต้ไอ้เต้พิซาอ่องเลยมาปราหนักบอกปลายการตูเต้ขโมยปลาพิซาขนมเนียม ESL ได้เก็บปลาเนี่ยเย้ยด้วยขมายยังเต้สอบอเมริกันเรียน ESL ได้ทั่วไอ้โกนขมายเนี่ยเย้ยโดยอเมริกันบ้านนั่งจังเรียนจำเนียงดังมวยหายเฟอร์กาหัดกาชนำตีมวยตีปีตีใบตีบุญเปขโมยจอกมวยดักเพี้ยกีตายแต่ซูโรเถกาบัดไปซาวใบบุญชนำอันนั่งให้บัดไปซาวขโมยเกี่ยวหัดกานะจังขโมยซาเปมาละเงียดขโมยแต่เรียนอังเลย ESL ปัจจัยบักขโมยจังเรียน ESL อังเลยได้ขโมยอาจจะเรียน CSL ภาษาจันพิพอันเหล่านี้คือภาษาจันตรปันนะbà khmui đi ông lấy chắp khmui ban chắp tam mà máu phèm hiếu khmui che chânผมbay hiếu cái tờ đào hiếu vô được chứ này còn ở đẹp khmui ta tí xa cứ tầm rải càng chân tí mui nè mui tới cá riêng mục chuẩn bị tầm muối chơi ông lấy được chân đại bị xa tí pì không trả chịu vật đi cứ khmui ta đăng thá đầm bay chốt chơi nâng ca với ca rosi ngày cào cứ tầm đẹp nó khmui ta trăm pram bị xa ở chỗ bắcปรามพิซานั่นคือพิซาตีมุยบ่าคือพิซาเกี่ยหายตาขมายบอกเยื้องผู้เยื้องเจี๊ยจนจิตขมายแต่เจี๊ยขมายก็อ้อยขมายเกี่ยโดยขย่มแต่ขย่มบ้านรัวเนยสกขมายเจงตั้งไว้อายุดับชนะอัดบานเรียนตีโดยชนะให้ขย่มเมาสกขมายปีปอนปีขย่มขมายเกี่ยนะตั้งเกี่ยเบาตั้งเกี่ยเธอตกบุกมันนั่นคือเกี่ยโรเรื่องของกระไรแต่สายยังอัดเจโดยเฉพาะขยมชื่อจัดนักขยมถอยแต่เรียนพิซาขมายเอาเจเลยเยอะบ้านเนกเกเดียนสาวได้ขยมบ้านแต่ทำเจเลยเยอะอ่านจะไม่เศร้าจะเซ็งไม่เศร้าอันนั้นพิซาเชียดถอยแต่เจตีปีมวยถอยแต่เจพิซาสกอลคือพิซาองเลยนี่เฮ้ยบอกขโมยเหมือนเจตีขโมยโรกางเงยถือแต่เนียขโมยคือปีบ้านหน้าแผลคายติดให้ตีใบขโมยถอยดังบักขโมยเจปนากระดอยเนื้อแต่ทั่วกาโรยที่มันอายุดมกับพูนได้ปลูกขโมยเอาเจพิซาไปเจกะวิจีทางไอทีขโมยเตยเจไอทีออกชิบะโดยเจแอป PowerPoint Microsoft ตรงอ่อนนั่นคือท่าเธอแต่โยลให้ขโมยเธอเจพิซาตีบุญคือพิซาอาชีพเด็กขโมยกับปงเรียนนี่ให้นะเด็กขโมยเรื่องโยไอเจสักกาอันนั้นคือสำคัญนะคนใต้เถิดดังพิซาอาชีพนั้นเก็บปลาแต่ดับปรำเพียโรยเต้ในเลอโลกนี่ได้ยังมีนเจอันนั้นคือเผาดับปรำเพียโรยเต้นะบ่าพิซาตีปรำได้พิซาการ์ตูนนั่งพิซา soft skill คือพิซางอบรูคือเก็บปลาแปดสับปรำเพียโรยบ่าขโมยเจต่างออกบุญนั่งง่ายนะขโมยแต่เจพิซาปรำเกี่ยหายแต่พิซาการ์ตูนนั่งพิซา soft skillคือแต่เนี้ยตำนองรู้เรียเรียเตะไปเชียร์ไปแบบเพียบต้นพล้นดำทอมดำโต้เจ้าสเนี้ยตำนองสมาคมนิยมนะเฮียนเย่เฮียนท่าเฮียนเลิกได้ต้องอ่อนนั่งกีหายแต่ soft skill ได้ตระการไปสับปรำเพียโรยพระดาวแต่เลยตีมวยพิซาการตูนี่หายตีปีกีหายท่า personality บอกยืงท่า personality ยืงคือมันยังไม่มันนึกได้ไทยมันนึกจัดละอ้อมันนึกยังไม่ personality character របស់យើង kind យើង understand យើង empathy មានតែយើងពឹងផ្អែកបានយើងមានមេត្តាធម៌យើងចេះយោគយល់ឬក៏យើងមិនទី3គេផ្ដោតទៅលើ attitude មារយាទរបស់យើង